បីគឺមានការទៀមទាបពីសម្ណាក់អង្គការនានាឲ្យមានប័ណ្ណឈប់បាញ់ព្រោះស្ថានភាពនៅដែនដីប៉ាឡេស្ទីនត្រង់តំបន់ហ្គាហ្សាធ្លាក់ក្នុងមហន្តរាយមនុស្សធម៌មិនធ្លាប់មានយ៉ាងណាក៏ដោយក៏លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមីនណេតានយ៉ាហូបានប្រកាសច្រានចោលនៅថ្ងៃច័ន្ទទី30តុលានេះថាអ៊ីស្រាអែលមិនឈប់បាញ់ជាដាច់ខាតគោលប័ណ្ណឈប់បាញ់គឺជាសេចក្តីអំពីអំនៀវសុំឲ្យចោះចាញ់នឹងចលនាហាម៉ាស់ ដែលមិនអាចកើតមានបានឡើយសម្រាប់អ៊ីស្រាអែលនេះគឺជាប្រសាទសង្កត់ធ្ងន់មិនថែមរបស់លោកណេតានយ៉ាហូបាទតាមលោកប្រមុខរដ្ឋាភិបាលអ៊ីស្រាអែលនេះដដដែលកងតបឆ្លះហាលអ៊ីស្រាអែលបានលាតសង្ធឹងប្រតិបត្តិការវីលុកជើងគោកជោក្នុងតំបន់សាសាកាន់តែធំឡើងធំឡើងមួយដំណាក់ម្ដងមួយដំណាក់ម្ដងយ៉ាងខ្លាំងក្លានិងរំកិលទៅមុខប្រកបដោយយុទ្ធវិធីជំនាញបាទតាមលោកណេតានយ៉ាហូប្រតិបត្តិការយោធាបានឈានជុលដល់ដំណាក់កាលប្រយុទ្ធទី3ហើយ តាំងពីថ្ងៃសុក្រទី27តុលាមកអ៊ីស្រាអែលបានប្រញឹកបង្កានប្រតិបត្តិការជើងគោកនិងវាយប្រហារផ្លូវអាកាសកាន់តែសន្ធាប់ខ្លាំងក្នុងកម្មវត្ថុកំទេចចលនាហាម៉ាសប៉ាឡេស្ទីនឲ្យខ្ទេចសូន្យនិងរំដោះចំណាប់ខ្មាំងទាំងអស់ត្រឡប់មកផ្ទះវិញប៉ុន្តែបានតាមប្រភពយោធាអ៊ីស្រាអែលមានចំណាប់ខ្មាំងម្នាក់ជាទីហ៊ានស្រីបានរំដោះរួចនៅក្នុងប្រតិបត្តិការនេះ ជាមួយនឹងការបដិសេធមិនឈប់បាញ់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលក៏បានជំរុញឲ្យសហគមន៍អន្តរជាតិជួយបង្ខិតបង្ខំចលនាហាម៉ាស់ឲ្យដកលែងចម្បាំងទាំងអស់ភ្លាមនិងដែលអត់លក្ខណ្ឌសារដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តដ៏ស្ិតលមួតក៏បានបញ្ជាក់ជំហរស៊ុលស្របទៅនឹងអ៊ីស្រាអែលដែរការពីថ្ងៃម្សិលមិញថាឈប់បាញ់លើតំបន់កាហ្ស៉ាមិនមែនជាដំណោះស្រាយសមស្របនឹងស្ថានភាពពេលនេះទេបើអាចគឺត្រឹមតែផ្អាកបាញ់មនុស្សធម៌មួយភ្លែតប៉ុណ្ណោះ ប្រពន្ធអាមេរិកមិនបញ្ជាក់ឈ្មោះថាចំនួនមនុស្សធម៌បានទៅកកនៅត្រឹមប៉ោះព្រំដែនអេហ្ស៊ីបនិងកាហ្សាតែតាំងពីថ្ងៃទី21តុលាមកមានរថយន្តដឹកជួយមនុស្សធម៌តែប្រមាណ117គ្រឿងប៉ុណ្ណោះអាចចូលទៅដល់ក្នុងតំបន់កាហ្សាក្នុងខណៈដែលបតាមអង្គការសហប្រជាជាតិគេត្រូវការជួយមនុស្សធម៌ដល់ទៅ100លានក្នុងមួយថ្ងៃឯណោះ